ធ្វើការរាយការណ៍ដោយខ្ញុំបាទនឹងក្រុមការងារតែម្ដងគឺនៅមុខអធិការខណ្ឌបាទដង្កោគឺសមត្ថកិច្ចបង្ហាញមុខជនសង្ស័យជួញដូរនៅប្រើប្រាស់គ្រឿងញៀនបាទចំនួនច្រើនអ្នកតែម្ដងជាពិសេសគឺគ្រឿងញៀនបាទបានចំនួនជិតកន្លះគីឡូតែម្ដងប្រជាជនបាទនេះគ្រឿងញៀនបាទជាច្រើនកញ្ចប់តែម្ដងបាទហើយនេះបាទគឺជនសង្ស័យប្រើប្រាស់នៅជួញដូរនៅសាយសិតញៀនបានចំនួនបាទ12អ្នកឯនោះប្រជាជនបាទ12អ្នកឯនោះបាទដែលបង្ហាញមុខដោយលោកអធិការចំទីថាបាទនឹងក្រុមបាទសមត្ថកិច្ចទាំងអស់គឺធ្វើការបង្ហាញមុខនៅមុខអធិការខណ្ឌដង្កោបាទគឺប្រជាជនសង្ស័យប្រើប្រាស់នឹងជួញដូរនៅសាធារណៈបាទចំនួន12អ្នកតែម្ដងគឺ12អ្នកតែម្ដងហើយរួមទាំងឆ្នាំញៀនបាទទីលាស់កលោតែម្ដងបាទជួយនឹងជួនបាទច្រើនមែនតែនបាទច្រើនមែនតែននេះគ្រឿងញៀននៅលើតុកហើយរួមទាំងជីងជីងបាទជីងជីងថ្លឹងរថយន្តជីងជីងថ្លឹងគ្រឿងញៀនមួយផងដែរសូមអភ័យទោសព្រះនឹងជួនបាទជីងជីងថ្លឹងឆ្នាំញៀនមួយផងដែរការបង្ហាញបាទខ្លួនមុខជនសង្ស័យនៅវេលាម៉ោង9បាទនឹង10នាទីបាទ9នឹង10នាទីនៅថ្ងៃទី8ខែកញ្ញាបាទឆ្នាំ2017នេះតែម្ដងដែលខ្ញុំបានកំពុងតែធ្វើការ live តនេះតែម្ដងបាទនៅមុខអធិការខណ្ឌដង្កោបាទគឺបង្ហាញមុខជនសង្ស័យបាទនេះជនសង្ស័យជួញដូរនឹងប្រើប្រាស់នៅឆ្នាំញៀនបាទចំនួន12អ្នកតែម្ដងរួមទាំងឆ្នាំញៀនបាទជីច្រើនកញ្ចប់តែម្ដងព្រមទាំងជនបាទព្រមទាំងបាទជីងជីងបាទថ្លឹងគ្រឿងញៀនមួយផងដែរបាទជីងនេះគឺជាជីងជីងបាទជីជីងបាទជីជីងថ្លឹងរួមទាំងឆ្នាំញៀនជាច្រើនកញ្ចប់តែម្ដងសូមជួយ like និង share ព្រមទាំងជន like និង share នៅ page TV SV ដែលខ្ញុំបាទកំពុងតែធ្វើការ live តចេញពីអធិការខណ្ឌដង្កោបាទគឺនៅមុខអធិការខណ្ឌដង្កោតែម្ដងព្រមទាំងជនបាទរីករាយភ្នំពេញបាទគឺកំពុងតែធ្វើការ live តម៉ោង9:10នាទីនេះបាទគឺនៅថ្ងៃទី8បាទខែកញ្ញាឆ្នាំ2017ចេញពីអធិការខណ្ឌដង្កោគឺបង្ហាញមុខបាទជនសង្ស័យប្រើប្រាស់នឹងជួញដូរនៅសាធារណៈចំនួនកន្លះគីឡូតែម្ដងរំលឹកគេបាទជាច្រើនកញ្ចប់តែម្ដងបាទគឺសមត្ថកិច្ចគាត់ធ្វើការល្បាតបាទល្បាតនៅពេលយប់បាទគោពូនស្ទាក់បាទចាប់បានជនសង្ស័យទាំងអស់នេះតែម្ដងបាទរយៈពេល2យប់បាទ2យប់2ថ្ងៃគឺតាក់ក្របួចបានជនសង្ស័យប្រើប្រាស់នឹងជួញដូរសាធារណៈបានចំនួន12នាក់គឺគ្រឿងញៀនប្រមិលកជនបាទគឺគ្រឿងញៀនបង្ហាញមុខជនសង្ស័យប្រើប្រាស់នឹងជញ្ដោនៅសាធារណៈញៀនបានចំនួនជាច្រើនកញ្ចប់តែម្ដងបាទជាច្រើនកញ្ចប់តែម្ដងនៅមុខអធិការខណ្ឌដង្កោរាជធានីភ្នំពេញនេះព្រឹកនេះតែម្ដងបាទបើសូមប្រសើរដល់សមត្ថកិច្ចផងដែរដែលមានវិធានការគួរតែកំចាត់ជនអស់ទាំងនេះឲ្យអស់ពីក្នុងសង្គមបាទបើទុកច្បាស់ជាបាទខូច
យុវជនបាទខោយុវជនខោយុវនារីយើងមេញក្មេងចំនួនក្រោយអស់ហើយដោយសារតែរឿងឆ្នាំញៀនបាទសារធាតុញៀនដែលធ្វើឲ្យបាទបំពុលក្នុងសង្គមតែម្ដងហើយយើងមើលនេះគឺទស្សនវិជ្ជាឆ្នាំញៀនជាច្រើនកញ្ចប់តែម្ដងដែលដាក់នៅលើតុនេះព្រមនឹងយុវជនសូមជាឡាយនឹងសែហេក TVSB ទាំងអស់គ្នាព្រមនឹងយុវជនគ្រឿងញៀននេះបានជាច្រើនកញ្ចប់នេះចុះបង្ក្រាបចំនួនប្រហែលថ្ងៃដែរបងបាទខ្ញុំសូមអរគុណសារព័ត៌មានយើងទាំងអស់ដែលបានមកយកព័ត៌មានដល់អធិការដ្ឋាននគរបាលខណ្ឌកៅខ្ញុំនេះអញ្ចឹងក្នុងប្រតិបត្តិការបង្ក្រាបករណីជួញដូរប្រើប្រាស់និងរសាទុកគ្រឿងញៀននៅក្នុងខណ្ឌកៅយ៉ាងនេះគឺខ្ញុំបានទៅមានការជំរុញបង្ហាញពីអាយដាមអ្នកឯកឧត្តមសេនីយ៍អគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញឯកឧត្តមអបាលនៃអគ្គអបាលខណ្ឌដង្កោបានឲ្យកម្លាំងអធិការដ្ឋានខណ្ឌដង្កោយ៉ាងនេះប្រើប្រាស់ជាកម្លាំងសរុបអញ្ចឹងយើងបានធ្វើផែនការរយៈពេល3ថ្ងៃនេះយើងបានប្រើកម្លាំងសរុបទាំងអស់ដែលយើងដាក់គោលដៅល្បាតគូនស្ទាក់បតិកលាគ្នាដែលមានគោលដៅនៅជាលេខ3ព្រំប្រទល់ពោសែនជ័យរហូតដល់ព្រំប្រទល់ខេត្តកណ្ដាលគឺស្រុកកណ្ដាលស្ទឹងហើយយើងដាក់កម្លាំងពីស្ពានដែកព្រំប្រទល់ខណ្ឌមានជ័យរហូតដល់ព្រំត្រូវជាលទ្ធផលរយៈពេល3ថ្ងៃនេះគឺយើងមកក្រាបបាន4ក្រុម4ក្រុមហ្នឹងគឺបាន16នាក់ប៉ុន្តែ4នាក់យើងបានកសាងសំណុំរឿងបញ្ជូនទៅតុលាការតុលាការបានចេញលិការឃុំខ្លួនបដិសន្ធនៅព្រៃសរដោយឡែក12នាក់ទៀតហើយយកមិញដែលយើងចោះប្រតិបត្តិការទាំង4ព្រមគ្នាកម្លាំងអធិការដ្ឋានទាំងនេះគឺយើងបានដកហូតដោយជាម៉ូតូអដុកនេះមកក្រុមអញ្ចឹងបួនកញ្ចប់នេះតែមានត្រឹមនេះនេះគឺបួនកញ្ចប់ហើយអានិចមួយទៀតគឺនេះក្រុមទៀតគឺមានជញ្ជីងបាទហើយក្រុមហើយពីរក្រុមទៀតនឹងរក្សាទុកនៅប្រើប្រាស់ហើយយើងខ្វាត់បានទៅជើងឯងប៉ោះតកៅហើយនឹងព្រៃសអញ្ចឹងគឺជាលទ្ធផលដែលយើងបក្រាបរយៈពេល3ថ្ងៃនេះគឺយើងបាន16នាក់គឺយប់មិញនេះគឺយើងចោះប្រតិបត្តិការពីម៉ោង9យប់រហូតដល់ម៉ោង5ព្រឹកគឺជាលទ្ធផលគឺយើងបក្រាបបាន8នាក់យប់មិញនេះគឺ8នាក់ទោះបីយ៉ាងម៉េចក៏មិនទាន់អស់ដែរតែខ្ញុំនឹងឲ្យបងប្អូនយើងតាមប៉ុស្តិ៍នៅផ្នែកជំនាញខិតខំលេយ៉ាងម៉េចល្បាតគួនស្ទះនឹងបង្ការបង្ក្រាបលេខយ៉ាងម៉េចកាត់បន្ថយនៅគ្រឿងញៀនកុំឲ្យមាននៅក្នុងខណ្ឌកៅយើងខ្ញុំនេះបាទសូមអរគុណសូមឯមើលបៃណាកន្លងណាបៃខ្លោអាហ្នឹងវាក្រុមផ្សេងផ្សេងគ្នាបាទក្រុមផ្សេងផ្សេងគ្នាអញ្ចឹងទាំងអស់4ក្រុមបាទផ្សេងផ្សេងហើយ4ក្រុមនេះយើងចាប់បានគោដៅផ្សេងគ្នាទាំងអស់បាទគោដៅផ្សេងគ្នាសូមជួយមេយកឡាម្ចាស់គ្រឿងញៀនក្រុមពុកតែម្ដងអាដុកនេះគឺខ្ញុំអត់មើលឲ្យពីនេះអាយសមមកបាទនេះគឺពីនេះធំនេះហើយដែលកញ្ចប់ធំតែម្ដងប្រជាជនដែលធ្វើការខាត់ខ្លួនបានយកមិញបាទចាប់ធំបាទព្រមទាំងជីងជីងតែម្ដងបាទព្រមទាំងជីងជីងតែម្ដងបងមានសាសរួមទាំងបាទធ្វើការខាត់ខ្លួនបានតែម្ដង
ើងឈានដល់ចាប់មេខ្លោងអស់នេះគឺដោយសារយើងប្រើកម្លាំងសរុបគឺយើងបញ្ចេញកម្លាំងនៅក្នុងភូមិសាស្ត្រខណ្ឌកៅយើងនោះគឺយើងល្បាតពួនស្ទាក់ប្រតិកលាគ្នាយើងប្រើវិធានការកម្លាំងសរុបយើងនឹងត្រួតពិនិត្យពីម៉ោង9យប់រហូតដល់ម៉ោង5ព្រឹកដែលលទ្ធផលយើងបានប៉ុណ្ណឹងបាទហើយគ្រឿងញៀនទាំងអស់ដែលយើងដកហូតបាននោះតើមានប្រមាណកញ្ចប់ដែរកញ្ចប់គឺនៅខាងមុខបាទមានអាមួយក្រុមនោះគឺមានមួយកញ្ចប់ធំបាទកញ្ចប់ធំនោះវាតម្លៃដូចជាមួយលានមួយលានដូចខ្មែរបាទមួយលានដូចខ្មែរបាទហើយមួយក្រុមទៀតបួនកញ្ចប់ធំហើយមួយក្រុមទៀតតូចបាទលោកអាចការតើមុននឹងឈានទៅដល់អាការខត់ខ្លួនក្រុមបាទប្រជាជនគឺនេះគឺការបង្ហាញមុខជនសង្ស័យនៅប្រើប្រាស់ជួញដូរនៅបាសាជាតិញៀនបាទជាច្រើនកញ្ចប់តែម្ដងព្រឹងទៅចឹងនេះបាទជាច្រើនកញ្ចប់តែម្ដងហើយសូមជួយ like និង share បាទនៅ page TV SB ទាំងអស់គ្នាព្រឹងទៅចឹងដែលខ្ញុំបាទកំពុងធ្វើការ live តលចេញពីបាទមុខអធិការខណ្ឌអង្គររាជធានីភ្នំពេញតែម្ដងបាទគឺការបង្ហាញមុខជនសង្ស័យប្រាប្រាស់នៅជួញដូរនៅសាធារណជាតិញៀនបាទជាច្រើនកញ្ចប់តែម្ដងព្រឹងទៅចឹងយើងមើលទេតិភាពបាទដែលខ្ញុំកំពុងតែធ្វើការ live តលនេះម្ដងរួមទាំងជញ្ជីងឆ្លងគ្រឿងញៀនបាទមួយផងដែរបាទព្រឹងទៅចឹងយើងមើលទេតិភាពមិនមែនតិចទេបាទគឺជាទំនួនចូលទៅកន្លះគីឡូក្រាមតែម្ដងព្រមទទួលជនបាទគ្រឿងញៀននេះគឺមិនតិចទេគឺច្រើនមែនតែនហើយមួយកញ្ចប់នេះដែលថាមួយលានហ្នឹងបាទមួយកញ្ចប់នេះហើយបាទក្នុងតម្លៃមានថោកទេព្រមទទួលជនបាទគឺមួយលានតែម្ដងនេះមួយលានតែម្ដងនិយាយគិតជាដុល្លារបាទប្រិមិត្តតែចូល300ហើយបាទមួយកញ្ចប់តូចនេះបាទមិនមែនតូចទេតម្លៃក៏ថ្លៃផងដែរបាទជាច្រើនកញ្ចប់តែម្ដងតែចែកចាយគ្រឿងញៀនសូមបងប្អូនជួយផ្ដល់ហើយខ្ញុំលះការជូនបងប្អូនហើយសូមជួយអប់រំកូនចៅទាំងអស់ឲ្យជៀសឲ្យឆ្ងាយពីគ្រឿងញៀនបាទសូមអរគុណបាទអរគុណបងអាចារ្យបាទនេះយើងមើលទិដ្ឋភាពប្រិមនិកជនដាស់ជនប្រាប្រាស់សង្ស័យជួញដូរនៅសាធារណជាតិញៀនចំនួនបាទ12អ្នកតែម្ដងប្រិមនិកជនដែលកំពុងតែធ្វើការបាទបង្ហាញមុខនៅមុខអធិការខណ្ឌតង្កោតែម្ដងបាទគឺនៅមុខអធិការខណ្ឌតង្កោតែម្ដងនៅព្រឹកថ្ងៃទី8បាទខែកញ្ញាឆ្នាំ2017នេះតែម្ដងបាទបើព័ត៌មានលម្អិតប្រិមត្តជនអាចទស្សនានឹងតាមដាននៅបាទ website TVSB ដែលខ្ញុំនឹងធ្វើព័ត៌មានលម្អិតឲ្យប្រិមត្តជនបាទបានទស្សនាបាទនឹងតាមដានបន្តទៀតនៅ website TVSB តែម្ដងឆ្លោយទេបាទនេះព្រមលឹងជនដែលសញ្ញាជួយដូរនៅប្រាប្រាស់នៅសាជាញៀនដែលបំពេញសមត្ថកិច្ចបាទធ្វើការគាត់ខ្លួនបានតែម្ដងសូមជាឡាយនៅសេះបាទនៅផេក TVSB ដែលគេមកកំពុងធ្វើការឡាយផ្ទាល់នេះតែម្ដងនៅមុខអធិការខណ្ឌកោពីរអ្នកបានព្រមលោកជនគឺ12អ្នកតែម្ដងឈ្មោះគេឈ្មោះសុខខេងសុខខេងអាយុ18ឆ្នាំពីបោះដែរមិនតិចប្រើប្រាស់ហ្នឹងបាទ